ដែលគេពិតជាគួរឲ្យខ្វល់និងអាចជឿថាម៉ាស៊ីនត្រជាក់គឺជាអ្នកពន្លឿនការចម្លងមេរោគនៅពេលឃើញឧទាហរណ៍ជាក់ស្ដែងកើតឡើងនៅទីក្រុងវូហានប្រទេសចិនកាលពីថ្ងៃទី21មករានៅក្នុងភោជនីយដ្ឋានមួយភ្ញៀវ9នាក់ដែលអង្គុយតុផ្សេងគ្នាមិនដែលស្គាល់គ្នាសោះតែអង្គុយចំមុខខ្យល់ម៉ាស៊ីនត្រជាក់បានធ្លាក់ខ្លួនឈឺជំងឺកូវីដ19 អ្នកជំងឺទាំង9នោះបានឆ្លងមេរោគពីអ្នកផ្ទុកមេរោគកូរ៉ូណាថ្មីម្នាក់ដែលពុំទាន់បញ្ចេញរោគសញ្ញាកូវីដនៅឡើយមិនក្អកមិនកណ្ដាស់ដូច្នេះមេរោគមិនបានខ្ទាតចេញពីទឹកមាត់អ្នកមានផ្ទុកមេរោគកូវីដ19ទេនៅពេលនោះក៏ប៉ុន្តែបើតាមក្រុមអ្នកស្រាវជ្រាវវិទ្យាសាស្ត្រចិនដែលបានសិក្សាយ៉ាងស៊ីជម្រៅអំពីករណីឆ្លងនៅក្នុងភោជនីយដ្ឋានវូហានោះគឺកត្តាខ្យល់ម៉ាស៊ីនត្រជាក់ដែលជាអ្នកជ
ដែលធ្វើឲ្យមានការរំខានដល់ការដកដង្ហើមចេញចូលដល់តុយល្អិតក្រោម5មីក្រូម៉ែត្រអាចអណ្តែតប៉ើងតាមចរន្តខ្យល់ម៉ាស៊ីនត្រជាក់ទៅចម្លងអ្នកផ្សេងដែលអង្គុយក្រោមខ្យល់ឬក៏ចំទឹះរបស់ខ្យល់ម៉ាស៊ីនត្រជាក់ដែលវិលទៅវិលមកនៅក្នុងភូមិឋាន សម្រាប់អង្គការសុខភាពពិភពលោកមកទល់នឹងពេលនេះគេគ្មានភស្តុតាងវិទ្យាសាស្ត្រណាមួយបញ្ជាក់ថាទឹកមាត់ដ៏តូចល្អិតបែបនេះអាចមាននៅក្នុងខ្យល់បានយូរហើយខ្លាចទៅជាភ្នាក់ងារចម្លងជំងឺកូវីដ-19ទេលើកលែងតែក្នុងករណីនៅកៀកខ្លាំងដូចជានៅក្នុងពេលដែលគ្រូពេទ្យចូលទៅកៀកកັບអ្នកជំងឺដើម្បីបញ្ចូលខ្យល់អុកស៊ីហ្សែនទើបអាចមានករណីឆ្លងខ្លះប្រសិនបើគ្មានការការពារដោយត្រឹមត្រូវក៏ប៉ុន្តែមានការសិក្សាជាច្រើនផ្
ដែលមានអ្នកស្រាវជ្រាវចិនមួយក្រុមទើបតែបានចេញផ្សាយកាលពីថ្ងៃទី27ខែនីសាលទ្ធផលសិក្សារបស់ពួកគេថារោគឃើញមានកំហាប់មេរោគកូវីដ-19នៅក្នុងខ្យល់ក្នុងបន្ទប់អ្នកជំងឺនៃមន្ទីរពេទ្យ២នៅទីក្រុងវូហានជាងនេះទៅទៀតនៅក្នុងការសិក្សាចុះផ្សាយនៅក្នុងទំព័រវេបសាយឯកទេសវិទ្យាសាស្ត្រ កាលពីថ្ងៃទី26មិនិនាតែមិនទាន់ចុះផ្សាយក្នុងទំព័រទស្សនាវដ្តីអ្នកវិទ្យាសាស្ត្រនៅឡើយអ្នកស្រាវជ្រាវអាមេរិកបានរកឃើញដានមេរោគកូវីដ-19នៅក្នុងខ្យល់នៅលើផ្ទៃនៃស្លាបកង្ហាក៏ប៉ុន្តែមិនដឹងថាតើចំនួនវីរុសអាចមានសមត្ថភាពគ្រប់គ្រាន់និងចម្លងដែរឬក៏អត់ទេអ្នកវិទ្យាសាស្ត្រអាមេរិកមួយក្រុមទៀតបានសិក្សាសាកល្បងនៅក្នុងមន្ទីរពិសោធន៍មើលឃើញថាមេរោគកូវីដ-19អាចហោះហើររស់នៅក្នុងខ្យល់ បរិយាកាសបានដោះទៅ3ម៉ោងក៏ប៉ុន្តែអ្នកវិទ្យាសាស្ត្របានបញ្ជាក់ថាការសិក្សាធ្វើឡើងក្នុងលក្ខខណ្ឌបែបសិប្បនិម្មិតបំផុតយ៉ាងណាក៏ដោយក៏ក្រុមអ្នកស្រាវជ្រាវអាមេរិកនឹងចិនបានផ្ដល់សេចក្តីសន្និដ្ឋានចុងក្រោយស្រដៀងគ្នាគឺឲ្យប្រុងប្រយ័ត្ននិងគ្រោះចម្លងមេរោគដែលគេពុំសូវនិយាយច្រើនគឺការឆ្លងពីចម្ងាយឃ្លាតគ្នាខ្លាំងនិងដោយពុំមានការប៉ះពាល់ដោយផ្ទាល់ ក្រុមអ្នកស្រាវជ្រាវបានទទួលស្គាល់ថាมันអាចវាស់វែងអំពីកម្រិតឆ្លងនៃមេរោគកូវីដ-19នៅក្នុងខ្យល់នេះបានទេក៏ប៉ុន្តែយកល្អគេត្រូវតែប្រកាន់ទម្លាប់បោះប្រពៃមួយគឺការបើកទ្វារបង្អួចដើម្បីធ្វើឲ្យមានខ្យល់ចេញចូលល្អជាពិសេសចំពោះផ្ទះនិងបន្ទប់បិទជិតមានបំពាក់ម៉ាស៊ីនត្រជាក់នេះមិនមែនជាលើកទី1ទេដែលអ្នកស្រាវជ្រាវវិទ្យាសាស្ត្រផ្ដោតការសិក្សាទៅលើការចម្លងតាមខ្យល់របស់ពពួកវីរុសប្រភេទកូវីដ-19
ដែលជាភ្នាក់ងាររបស់មេរោគកូរ៉ូណាដែលជាភ្នាក់ងារបង្កជំងឺមឺសនិងមានការសិក្សាយ៉ាងលម្អិតអំពីទួលនាទីរបស់កញ្ចក់រន្ធខ្យល់កង្ហានិងម៉ាស៊ីនត្រជាក់នៅតាមមន្ទីរពេទ្យនៅក្រុងហុងកុងផងទាក់ទងទៅនឹងជំងឺសាសូមចងចាំថា កង្ហានិងម៉ាស៊ីនត្រជាក់មិនមែនជាភ្នាក់ងារសម្រួលឲ្យមានការចម្លងរាតត្បាតទេតែគឺការប្រើប្រាស់មិនត្រឹមត្រូវទេដែលជាអ្នកជាប់ចោតអ្នកស្រាវជ្រាវបានសន្និដ្ឋានថាខ្យល់កង្ហាឬក៏ម៉ាស៊ីនត្រជាក់អាចជាមធ្យោបាយមួយពង្រាវខ្យល់ពុលខ្យល់ល្អដែលបាញ់មកពីក្រៅចូលមកក្នុងត្រូវលាយច្របល់ជាមួយនឹងខ្យល់ដែលមានមេរោគឲ្យคลายទៅជាល្បាយខ្យល់ថ្មីមុននឹងបើកចេញទៅក្រៅវិញ ក្នុងករណីសង្ស័យឬនៅក្នុងពេលដែលមានរោគឆ្លងរាតត្បាតចម្លងតាមខ្យល់គេតែងតែណែនាំឲ្យប្រើម៉ាស៊ីនត្រជាក់ដោយជ្រើសរើសកាត់យកកម្មវិធីបាញ់ខ្យល់ថ្មីចូលមកពីក្រៅឲ្យបានច្រើនដោយត្រូវប្រយ័ត្នប្រយែងមើលថាប្រព័ន្ធខ្យល់នោះមិនវិលវល់នាំខ្យល់មានមេរោគទៅកាត់ជួបជាមួយនឹងខ្យល់ដែលស្អាតម៉ាស៊ីនត្រជាក់អាចធ្វើឲ្យទឹកមាត់ដែលធំល្មមអាចចម្លងមេរោគកូរ៉ូណាបាន
ត្រូវបង្រួមទួយនិងអាចហោះហើរទៅក្នុងខ្យល់បានយូរផងដោយសារតែប្រព័ន្ធអូស្មុកស្មាញរបស់វានេះបើតាមអ្នករូបវិទ្យាអាល្លឺម៉ង់បានបញ្ជាក់ទៀតថាហេតុការណ៍នេះគឺអាស្រ័យទាំងស្រុងទៅលើអត្រាសំណើមនៅក្នុងខ្យល់សំណើមកាន់តែទាបជាតិទឹកកាន់តែឆាប់ហួតវារីកក៏កាន់តែមានសំណើមរស់បានយូរដំណក់ទឹកងាត់ធំធំល្មម ដែលជាភ្នាក់ងារចម្លងកូវីដ-19អាចតោងនៅក្នុងខ្យល់បានយូរមានន័យថាគ្រោះថ្នាក់ក៏អាចមានធំបើតាមរូបវិទូអាល្លឺម៉ង់ដដែលនេះចំហាយទឹកមាត់ទុំហុំ១០០មីក្រូម៉ែត្រអាចហួតក្នុងរយៈពេល២វិនាទីទល់នឹង៥០មីលីវិនាទីតែប៉ុណ្ណោះចំពោះទឹកមាត់ដែលមានទុំហុំតូចជាង១០ដងនិងបើសំណើមខ្ពស់ជាង៥២%ដូច្នេះ សូមប្រាប់ម៉ាស៊ីនត្រជាក់ដោយប្រុងប្រយ័ត្ននិងដោយជៀសវាងកុំដាក់កម្មវិធីដែលនាំឲ្យមានខ្យល់ស្ងួតខ្លាំងភាពស្ងួតមិនមែនជាមិត្តល្អក្នុងការប្រយុទ្ធប្រឆាំងនឹងការចម្លងជំងឺរាតត្បាតកូវីដ-19ទេសភាពនៅក្នុងខ្យល់របស់មេរោគកូវីដ-19នៅតែជាការតស៊ូមតិខ្លាំងនៅឡើយជាពិសេសចំពោះសំណួរថាតើវាអាចរស់នៅក្នុងខ្យល់ក្នុងរយៈពេលប៉ុន្មានម៉ោងនិងក្នុងកម្រិតប៉ុណ្ណាទើបខ្លាយទៅជាគ្រោះថ្នាក់ក្នុ
័យសម្អាតដៃសម្អាតផ្ទៃដែលយើងងាយនឹងប៉ះពាល់នឹងត្រូវពាក់ម៉ាស់ហើយត្រូវបោកចំហបន្ទប់ផ្ទះឲ្យមានខ្យល់រត់ចេញចូលល្អអ្នកស្រាវជ្រាវអូស្ត្រាលីជំនាញខាងមេរោគនៅក្នុងខ្យល់នៃសាកលវិទ្យាល័យ Queensland ដែលបានដឹកនាំសរសេរអត្ថបទមួយមានចំណងជើងថាការចម្លងតាមខ្យល់នៃមេរោគ COVID-19 ពិភពលោកត្រូវប្រឈមនឹងការពិតអ្នកស្រីបានបញ្ជាក់ថាត្រូវតែដាក់ម៉ាស៊ីនត្រជាក់ឲ្យដើរត្រង់កម្មវិធីខ្យល់បាញ់ចូលដោយផ្ទាល់ហើយធាក់ខ្យល់ចាស់ចេញចំពោះឯកម្មវិធីខ្យល់វិលវិញគេត្រូវរំពឹងលើទាំងស្រុងទៅលើគុណភាពកញ្ច្រែងចម្រោះរបស់ម៉ាស៊ីនត្រជាក់ក្នុងការសម្អាតខ្យល់ប្រសិនបើប្រព័ន្ធចម្រោះខ្យល់នោះដំណើរការមិនល្អនោះវារីស្កូរ៉ូណានឹងនៅវិលវល់ក្នុងបន្ទប់ដដែលដូច្នេះជាដំបូងមានជាក់ស្ដែងចំពោះករណីម៉ាស៊ីនត្រជាក់នៅក្នុងឡានបានអ្នកជិះម្នាក់ឯងហើយស្ទះចរាចរណ៍គួរតែបើកកម្មវិធីដែលមានខ្យល់វិលខាងក្នុងដើម្បីអាចការពារយើងពីខ្យល់ពុលខាងក្រៅប៉ុន្តែនៅពេលដែលអ្នកជិះជាមួយសមាជិកគ្រួសារណាម្នាក់មានជំងឺគួរតែបើកកម្មវិធីខ្យល់បាញ់ចូលមកពីក្រៅវិញដើម្បីកាត់បន្ថយហានិភ័យចម្លងមេរោគហើយកាន់តែល្អទៅទៀតនោះគឺត្រូវបើកបង្អួចទ្វារឡានតែម្ដងជាសរុបមកជាការបន្ថែមពីលើប្រព័ន្ធកង្ហារឬបើប្រសិនបើគ្មានប្រព័ន្ធបង្វិលខ្យល់ទេអ្នកត្រូវតែបើកទ្វារបើកបង្អួចដើម្បីបដូរផ្លាស់និងបង្វិលខ្យល់ចាស់ក្នុងបន្ទប់ដើម្បីឲ្យខ្យល់បានវិលមានចរន្តល្អខ្យល់ចាស់ចេញខ្យល់ថ្មីចូលមន្ទីរពេទ្យជាច្រើនលើពិភពលោកបានចាត់វិធានការទប់ស្កាត់និងកិត្តគូសម្អាតចរន្តខ្យល់ស្របតាមបទដ្ឋានសុវត្ថិភាពហើយក៏ប៉ុន្តែចំណោទនៅមានខ្លាំងចំពោះហាងទំនិញមណ្ឌលពាណិជ្ជកម្មបិទជិតឬក៏ក្នុងមធ្យោបាយធ្វើដំណើរសាធារណៈក្នុងការិយាល័យការងារដែលមានបិទកញ្ចក់ជិតឈឹងឬក៏នៅក្នុងអាហារដ្ឋានដែលថប់ទូចង្អៀតមានទីវាលនៅខាងក្រៅសម្រាប់អង្គុយ